ទស្សនិកជនជាទីគោរពសូមងាកមកចាប់អារម្មណ៍ព័ត៌មានថ្មីមួយដោយកម្មកររ៉ែនៅប្រទេសប៊ុតស្វាណាដែលស្ថិតនៅក្នុងទ្វីបអាហ្វ្រិកបានរកឃើញក្របពេជ្រធំជាងគេបំផុតលំដាប់ទី3នៅលើពិភពលោកដែលមានទំហំជាង1000ការ៉ាត់ក៏បញ្ជាក់ផងដែរថាប្រទេសប៊ុតស្វាណាត្រូវបានគេចាត់ទុកជាប្រទេសនាំមុខគេខាងរុករកក្របពេជ្រប្រចាំនៅទ្វីបអាហ្វ្រិក កម្មកររ៉ែនៅក្នុងប្រទេសប៊ុតស្វាណាបានរកឃើញត្បូងពេជ្រមួយគ្រាប់ដែលមានទំហំ1,900ក្រាត់ដែលអាចជាគ្រាប់ពេជ្រធំជាងគេលំដាប់ទី3នៅលើពិភពលោកនេះបើតាមការដកស្រង់ចេញផ្សាយពីគេហទំព័រ LiveScience នៅព្រឹកថ្ងៃប្រហស្សទី17ខែមិថុនាឆ្នាំ2021ក្រាប់ពេជ្រខាងលើត្រូវបានគេរកឃើញកាលពីដើមខែមិថុនាកន្លងទៅនៅឯអដងរ៉ែមួយនៅក្នុងទីក្រុងសាវ៉ាណេងស្ថិតនៅភាគខាងត្បូងនៃប្រទេសប៊ុតស្វាណាហើយក្រុមហ
đại miên chmua tha lơ xe ni la rô ná, miên tùm hôm mùi poan mùi rôi bàm buôn cà rạch, có trời bàn kê rơ khơi nơ ẩn đồn rái nơi khnông bà tê bất xoá ná phong đầy. Châm này ai gọp bạch thông chinh kê bông phót nơi khnông bị phục lúc. Đại miên chmua tha khu lì nán chìa mùi nâng tùm hôm bây poan mùi rôi bàm buôn cà rạch, trời bàn rơ khơi nơi khnông bà tê Afrik kháng tbôn nơi khnông chân nám mà poan bàm buôn rôi bàm. កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park កម្រងដិត Natural ស្រស់ស្រឡះធម្មជាតិ